ចលនានាងជាទីមេត្រីផលប៉ះពាល់នៃការប្រើប្រាស់គ្រឿងស្រវឹងកំពុងខ្លាយទៅជាក្តីបារម្ភនិងការយកចិត្តទុកដាក់ជាខ្លាំងចំពោះអ្នកធ្វើការផ្នែកសុខភាពនិងសង្គមផលប៉ះពាល់ទាំងនេះក៏ទាញការចាប់អារម្មណ៍របស់ក្រុមស្ត្រីឲ្យពួកគាត់ចាប់ផ្ដើមគិតគូររកដំណោះស្រាយដែរចាលោកលេងម៉ាលីរាយការណ៍អំពីរឿងនេះតំណាងស្ថាប័នរដ្ឋាភិបាលព្រឹទ្ធសភានិងអង្គការមិនមែនរដ្ឋាភិបាលជិត100នាក់ដែលធ្វើការពាក់ព័ន្ធនឹងស្ត្រីសុខភាពនយោបាយនិងសង្គមជួបពិគ្រោះយោបល់គ្នាក្នុងសិក្ខាសាលាមួយនៅថ្ងៃទី24ខែវិច្ឆិកាស្ដីពីផលប៉ះពាល់នៃការប្រើប្រាស់គ្រឿងស្រវឹងដើម្បីរកវិធីកាត់បន្ថយការប្រើប្រាស់នេះអ្នកជំនាញបង្ហាញថាការប្រើប្រាស់គ្រឿងស្រវឹងបានបង្កឲ្យមានផលវិបាកជាច្រើនដល់សុខភាពនិងសង្គមហើយក៏ផ្ដល់ផលអវិជ្ជមានចំពោះស្ត្រីនិងកុមារីដែររដ្ឋមន្ត្រីក្រសួងទំនាក់ទំនងជាមួយរដ្ឋសភាព្រឹទ្ធសភានិងអធិការកិច្ចនឹងជាប្រធានសមាគមនារីដើម្បីសន្តិភាពនិងអភិវឌ្ឍថ្លែងថាក្នុងសង្គមកម្ពុជាបច្ចុប្បន្ននេះកំពុងជួបប្រទះនឹងការប្រើប្រាស់គ្រឿងស្រវឹងដូចជាការសេពសូរានិងស្រាបៀរដែលបង្កឲ្យមានវិបត្តិនិងផលអវិជ្ជមានជាច្រើនប៉ះពាល់ដល់ផលប្រយោជន៍បុគ្គលផលប្រយោជន៍សាធារណៈនិងសង្គមជាតិយើងជាក់ស្ដែងគ្រោះថ្នាក់ចរាចរណ៍ដែលបង្កឲ្យមានការបាត់បង់ជីវិតរបួសពិការនិងបំផ្លាញទ្រព្យសម្បត្តិបុគ្គលនិងសាធារណៈភាគច្រើនលើសលប់បណ្ដាលមកពីការបាត់បង់ក្នុងស្ថានភាពស្រវឹងនាំឲ្យបាត់បង់ស្មារតីបាត់ការចងចាំចំណែកឯអង្គការហិង្សានានាជាពិសេសអង្គការហិង្សាលើស្ត្រីភាគច្រើនក៏បណ្ដាលមកពីគ្រឿងស្រវឹងផងដែរនាយកប្រតិបត្តិអង្គការចលនាដើម្បីសុខភាពកម្ពុជាថ្លែងក្នុងបទបង្ហាញថាការប្រើប្រាស់គ្រឿងស្រវឹងជាកត្តាប្រឈមបញ្ហាសុខភាពចម្បងមួយក្នុងចំណោមកត្តាហានិភ័យចម្បង4ដែលបណ្ដាលឲ្យអ្នកប្រើប្រាស់ទាំងនោះកើតជំងឺមិនឆ្លងប្រមាណជាង200ប្រភេទជាអាចជំងឺមហារីកទឹកនោមផ្អែមលើសសម្ពាធឈាមដាច់សរសៃខួរក្បាលជំងឺមិនឆ្លងទាំងនេះបណ្ដាលឲ្យមនុស្សស្លាប់នៅលើពិភពលោកប្រមាណ36លានអ្នករៀងរាល់ឆ្នាំមន្ត្រីអង្គការសុខភាពពិភពលោកមានប្រសាសន៍ថាវិធានការដែលមានប្រសិទ្ធភាពដើម្បីកាត់បន្ថយការប្រើប្រាស់និងផលប៉ះពាល់អវិជ្ជមាននានាគឺចាំបាច់ប្រទេសកម្ពុជាត្រូវមានច្បាប់គ្រប់គ្រងគ្រឿងស្រវឹងដោយសារតម្លៃលក់គ្រឿងស្រវឹងនៅទាបហើយនឹងទំនឹងនៃការលក់គ្រឿងស្រវឹងវាអាចងាយស្រួលទិញបានអត់មានន័យថាយើងតែងើបពីគេមកទៅកន្លែងតូបក៏ឃើញលក់ដែរនៅប្រទេសគេមួយចំនួនជឿលឿននៅជិតខាងយើងគេកម្រិតកន្លែងលក់ដែរយើងគេថាត្រូវទិញមានការលំបាកតិចធ្វើដំណើរទៅទិញទៅរកបានទៅក៏យូរទៀតផុតតិចបើយើងងើបមកទៅអាកន្លែងលក់គ្រឿងទេក៏មានគ្រឿងស្វាក់ដែរអញ្ចឹងប្រជាប្រដ្ឋងាយស្រួលនឹងទិញបាទទិញផឹកសម្រាប់អញ្ចឹងវាបញ្ហាលោកយ៉ែលដារាវុធបញ្ជាក់បន្ថែមថាការបង្កើនពន្ធអាករលើការប្រើប្រាស់ស្រាបៀរក៏ជាវិធានការមានប្រសិទ្ធភាពមួយដែរក្នុងការកាត់បន្ថយការប្រើប្រាស់អង្គការចលនាដើម្បីសុខភាពកម្ពុជាបង្ហាញតួលេខថាជារៀងរាល់ឆ្នាំគ្រឿងស្រវឹងបានបណ្តាលឲ្យមនុស្សស្លាប់ប្រមាណ3លាន3សែននាក់នៅលើពិភពលោកអ្នកចូលរួមកិច្ចពិគ្រោះយោបល់យល់ស្របថាការបង្កើតច្បាប់សម្រាប់គ្រប់គ្រងគ្រឿងស្រវឹងនឹងអាចជាវិធានការមានប្រសិទ្ធភាពក្នុងការកាត់បន្ថយផលប៉ះពាល់អវិជ្ជមានដូចជាគ្រោះថ្នាក់ចរាចរណ៍អំពើហិង្សាក្នុងគ្រួសារការខាតបង់សេដ្ឋកិច្ចនិងកាត់បន្ថយជំងឺមិនឆ្លងជាង200មុខខ្ញុំបាទលេងម៉ាលីអាស៊ីសេរីពីរាជធានីភ្នំពេញ។